ភាពនៅស្រុកសានេះពេញពេញដែរតាអញ្ចឹងតាតែបានជប៉ានេះឲ្យយើងមកទីនេះអេសងសៃតប៉ាដូចតែវិឡានៅជនបទទៅស្បាយផងក៏មិនដឹងគិតទៅក៏ជកូនអ្នកមានលុយអញ្ចឹងមែនណា បងខ្ញុំដឹងហើយចាំខ្ញុំរកនាងនួយឃើញមិនឲ្យវង្វេងងាប់នោះទេអើយជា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 កង់មកអើយបុកគេបាន អូយអូយបាក់ចង្កេះទេហើយទៅដឹងអូយហើយចាណាគេជីកង់ហ្នឹងមិនដល់ភ្នែកមើលទេវើយ អូយសុំតអ្នកនាងសុំទោមកពីកង់ខ្ញុំវាអត់ប្រាំងហ្នឹងណាហើយនេះអ្នកនាងយ៉ាងម៉េចហើយ មិនយ៉ាងម៉េចគឺឈឺហ្នឹងណានេះអាពូឯងជីកង់មិនដល់គ្រប់ភ្នែកទេតែបានជាមកបុកខ្ញុំហ្នឹងហាតិចរកខ្ញុំអស់មុខមាត់ដូចជាអាពូកចាយនេះមានសមត្ថភាពមកពីណាទេរកសោខ្ញុំវិញហើយមានដឹងអត់ថាខ្ញុំនេះគឺជាអ្នកណា នាងមិនដឹងធានាជាអ្នកណាផងធ្វើមិនខ្ញុំដឹងទៅសួរដូចឈួត អើយអាពូមកកញ្ចាស់យើងនេះគឺជាកូនអ្នកមានអ្វីបុកយើងឲ្យសុំតុកគ្មានថ្ងៃចាប់ នាងមិនចំខ្ញុំក៏មិនចាប់ដូចគ្នា អើយអាពូមកកញ្ចាស់មកវិញវិញអូយ អាឡូបងអត់តន់ឃើញទេបងថាម៉េចស្លៀករ៉ូបក្រហមពាក់ស្បែកជើងកែងពាក់វ៉ែនតាហើយអូវ៉ាលី អូយអូយ អេនាងឆ្នះនាងឈ្មោះម៉ាយ៉ាមែន ហើយបើមែនវិញយ៉ាងម៉េច អើយសយធំឲ្យខ្ញុំនាងជាងល្អនេះគឺជាក្មួយរបស់ខ្ញុំអើយបើខ្ញុំប្រាប់ថាខ្ញុំជាអ្នកមកទទួលនាងច្បាស់ណាស់ថានាងមិនទៅជាមួយខ្ញុំនោះទេហើយបើនាងមិនទៅជាមួយខ្ញុំពងប្រកាសជាដេញខ្ញុំចេញពីផ្ទះជាមិនខានគិតធ្វើយ៉ាងម៉េចចេះ អើយចាំបាយអើយអើយអូយអូយអូយលីអូយ លើកស្នេះណា ហើយអាខ្លាំងទៅអីក៏យូរខ្លាំងដែរអ្វីសង្ស័យតែវានេះរកចង់មកយ៉ាមិនឃើញទេមើលទៅ បងខ្ញុំមកវិញហើយបង អាខ្លាំង តាសម្បត្តិ ចង់មកយ៉ាហើយនេះចៅកាសៃនឹងហាកាណាចង់មកចៅ មានណាទេលោកតាគឺអាពូឈួននេះឯង អើយអាខ្លាំងអញស្លាប់ហើយ តាសម្បត្តិចោលពុកកូនចឹងមិនន័យថាអាពូឈួនកញ្ចាំអ្នកនេះជាកូនរបស់លោកតាមែនទេ ពិតមែនហើយចៅអាម្នាក់នេះវាជាកូនរបស់តា កូន ចៅមកយ៉ាចៅមកយ៉ាមកមកបាយចៅ ចាតាឈប់តាខ្ញុំមានសំណួរចង់សួរតាមួយតាខ្ញុំឲ្យខ្ញុំមកទីនេះហើយចៅណាគាត់ខ្ញុំចង់ជួបគាត់ ប៉ារបស់ឯងហ៎គឺណែ ប៉ារបស់នាងនេះគឺគាត់រត់ទៅក្រៅប្រទេសបាត់ហើយ ថាម៉េចរត់ទៅក្រៅប្រទេសណាពូមុខចាស់នេះមានហេតុផលអីតែមិនច្បាស់គ្នានេះរត់ទៅក្រៅប្រទេស នាងឡាចិត្តធំដល់ពេលនេះហើយនាងនេះនៅភ្លើងមិនដឹងរឿងអីទៀតអី ដឹងដឹងរឿងស្អីអាពូឯង បើថាមិនដឹងទេចាំខ្ញុំប្រាប់ចាំបាំងតិចស្ដាប់ដោយយកចិត្តទុកដាក់ណាគ្រួសាររបស់នាងនេះបានខ្សែធនហើយ ថាម៉េចខ្សែធនណាពូមុខចាស់កុំចិត្តតែនិយាយណាបើខ្សែធនមានណាតាយើងក៏ប្រាប់ហើយមិនទៅតាសម្បត្តិ គឺណែចៅមកយ៉ាអាខ្លាំងវានិយាយជាការពិតតាមពិតទៅគ្រួសារចៅបានខ្សែធនហើយ ថាម៉េចខ្សែធនតាសម្បត្តិទីតានិយាយមិនមែនជាការពិតទេមែនអត់ នាងឡាចិត្តធំដល់ពេលនេះហើយនឹងមិនជឿទេអីតែមិនអីនោះទេបើនាងមិនជឿខ្ញុំមានវីដេអូនេះវីដេអូ កូនម៉ៃយ៉ាឲ្យប៉ាសុំទោសណាកូនតែប៉ានេះរត់មកក្រៅប្រទេសចោលឯងដោយសារតែប៉ាជិះពាក់បំណុលគេច្រើនពេកហើយមកចាប់បំណុលគេបាច់ប៉ារាល់ថ្ងៃឯងមើលតែមុខប៉ាទៅជាប់មកហើយហើយពេលនេះប៉ាកំពុងតែនៅក្រៅប្រទេសឲ្យប៉ាសុំទោសណាកូនតែប៉ានេះដាក់មេព្រួយចោលកូនតែបើប៉ាមិនធ្វើអញ្ចឹងទេរក្សាជីវិតឯងក៏មិនបានរក្សាជីវិតប៉ាក៏មិនបានដូចគ្នាណាហើយឯងរស់នៅជាមួយតាសម្បត្តិនៅពូរបស់ឯងចោះណាហើយខំប្រឹងធ្វើការផងកូនបើគេប្រែធ្វើអីត្រូវតែធ្វើគ្រប់យ៉ាងដើម្បីជីវិតរស់ណាបាយបាយកូន ប៉ា យ៉ាងម៉េចជឿខ្ញុំនៅ អើយអាមិនបើគ្រួសារខ្ញុំទៅច្បាប់នេះប៉ាឲ្យប៉ាខ្សែធនណាក៏មិនប្រាប់ឲ្យមួយម៉ាត់ ប្រាប់ស្អីប្រាប់ទៅនាងនេះដែលយកចិត្តទុកដាក់អន់ចេះតែដៃចាយលុយបំផ្លាញគ្រួសារ បានអាខ្លាំងឯងនេះក៏បកកែធ្វើលបាយពេកបានហើយមកនំគ្នាហូបបាយទៅប្រយ័ត្នបាយទៅអស់លេងឆ្ងាញ់ណាចាប់ហូបទៅចៅ ចាប៉ាថ្ងៃណាប៉ា អឺបើឆ្ងាញ់ក៏ហូបไปច្រើនច្រើនទៅចៅ ឆ្ងាញ់ណាប៉ាប៉ានិយាយអញ្ចឹងសម្លនឹងស្អីដែរតាខ្ញុំមិនដែលហូបសាច់អីឆ្ងាញ់ដូចសាច់នឹងនោះទេ ចង់ដឹងទៅនៅក្នុងនឹងគឺជាសាច់អ្វីមែនទេនេះណែ សំមុខទៅនាងក្មួយចឹងល្អ អាខ្លាំងលំលំបានហើយណាក្នុងនេះពិតជាសាច់គីងគោមែនទេ អឺមានណាពងសាច់ត្រីតាខ្ញុំក៏ហត់នាងនឹងណាពងព្រោះតែខ្ញុំនេះចង់ធ្វើបាបនាង អាខ្លាំង អូយពងណែនៅផាត់មុខដល់ណានៅទីនេះគ្មានទេអារឿងផាត់មុខលេខ5ឯហ្នឹងគឺមានតែរឿងធ្វើការ ម៉ែនេះអាពូមុខចាស់ឯងចោលខ្ញុំនេះទៅធ្វើការងារអីខ្ញុំមិនចេះធ្វើនោះទេ អូនេះនាងចង់ធ្វើជាកូនសេដ្ឋីដោយការដែលនៅជាមួយប៉ានាងមែនទេពេលនេះនាងធ្លាក់ខ្លួនក្រោយហើយមិននៅជាមួយខ្ញុំបើមិនធ្វើការងារទេកុំសង្ឃឹមថាបានបាយច្រាស់សោះណា ណែនិយាយច្រាស់ច្រាស់ធ្វើមកតែខ្ញុំនេះជាសត្វធាតុទៅហើយ បើមិនได้និយាយច្រើនអត់និយាយថាម៉េច គឺញ៉ាំ ធ្វើអីអ្នកស្រែដូចជាខ្ញុំនេះមិនចេះពាក្យញ៉ាំនោះទេចេះតែពាក្យហូបពិសាច្រាស់ច្រំអីនឹងឯងបានហើយគម្រាបរាប់ច្រើនឆាប់ផ្លាក់អាទៅខ្ញុំនេះទៅចាំនៅខាងក្រោមខ្ញុំនាំនាងទៅធ្វើការខ្លះ អូយអាពូមកកញ្ចាស់សុដីលយណោះ